ងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកអានប៉ុកស៊ីណែអូអូស៊ីYou like sticker? โอ้ใช่ไหมนี่รวยรวยไอ้นចាំហុយនឹងប៉ាវទៀតលុយមែចាំឆ្នាំងដាក់ឡើងលៀងអូតែអស់អូនបាយបាយមួយសិនបាយបាយបាយអូនលេងសិន